កាលពីភាគពីរយើងធ្វើចេញជាត្រូវគ្នាពីរជួរដូចនេះឥឡូវចូលមកក្នុងវគ្គទី3នេះក្នុងជំហានទី1យើងត្រូវធ្វើឲ្យពណ៌លឿងហ្នឹងវាខ្វែងគ្នាជាសញ្ញាបូកដូចនេះឥឡូវវាមានឧទាហរណ៍ថាវារៀងជាអក្សរ L អញ្ចឹងយើងបវល់វាមកលើអញ្ចេះបើវាចេញជាមកលើអញ្ចឹងជាអក្សរ L អញ្ចឹងបន្តមកទៀតយើងត្រូវប្រើរូបមន្តមួយគឺ F ទៅឆ្វេង L ឡើងលើ U ទៅស្ដាំ L ចុះក្រោម U ទៅឆ្វេង F ទៅស្ដាំបន្តមកទៀតយើងធ្វើរូបមន្តហ្នឹងទៅវាចេញជាត្រង់ចេះបើវាចេញត្រង់ចេះយើងត្រូវដាក់វាឲ្យត្រង់អញ្ចឹងមកហើយបន្តមកទៀតយើងប្រើរូបមន្តហ្នឹងដែរគឺ F ទៅឆ្វេង L ឡើងលើ U ទៅស្ដាំ L ចុះក្រោម U ទៅឆ្វេង F មកស្ដាំដូចនេះយើងបានចេញជាសញ្ញាបូកអញ្ចឹងហើយឥឡូវបន្ទាប់ពីយើងធ្វើបានជាសញ្ញាបូកដូចនេះយើងចូលមកជំហានទី2គឺយើងត្រូវធ្វើយ៉ាងណាឲ្យពណ៌នេះវាត្រូវគ្នាតាមជួរចេះដល់ពណ៌ខៀវនេះវាត្រូវស្រាប់ពណ៌ខំនេះក៏ត្រូវស្រាប់ដែរអញ្ចឹងមកកាលណាវាត្រូវពីរពណ៌ស្រាប់ដូចនេះយើងត្រូវបវល់ពីរពណ៌ហ្នឹងឲ្យមកនៅខាងឆ្វេងដៃបន្តមកទៀតយើងប្រើរូបមន្តមួយនៅត្រង់កន្លែងហ្នឹងគឺ L ឡើងលើ U ទៅស្ដាំ L ចុះក្រោម U ទៅស្ដាំទៀត L ឡើងលើ U ទៅស្ដាំ2ដងមក L ចុះក្រោមវិញមក U ទៅស្ដាំទៀតនេះយើងប្រើតែម្ដងរូបមន្តម្ដងគឺវាត្រូវតែម្ដងបើសិនជាវាប្រើរូបមន្តម្ដងអត់ត្រូវយើងអាចប្រើម្ដងទៀតប្រើរហូតវាត្រូវទាំង4អញ្ចឹងត្រូវតាមជួរអញ្ចឹងឥឡូវបន្ទាប់ពីយើងធ្វើវាត្រូវពណ៌តាមជួរអញ្ចេះបានហើយយើងត្រូវធ្វើយ៉ាងណាឲ្យអាពណ៌នេះពណ៌តាមឆុងនេះបំពេញឆុងហ្នឹងឲ្យត្រូវពណ៌ដែលនេះវាត្រូវស្រាប់នេះឃើញឆុងហ្នឹងវាត្រូវមានតក្រូចខៀវលឿងអញ្ចឹងអានេះវាមានដុំតក្រូចខៀវលឿងនៅហ្នឹងអញ្ចឹងដូចជាកន្លែងនេះដែរវាមានខៀវក្រហមលឿងអញ្ចឹងយើងត្រូវលើកដុំខៀវក្រហមលឿងមកដាក់នេះដាក់វាត្រូវតាមពណ៌4ឆុងហ្នឹងសិនអញ្ចឹងដើម្បីធ្វើនឹងបានយើងប្រើរូបមន្តមួយដែរឧទាហរណ៍ថាអាហ្នឹងវាមានត្រូវមួយស្រាប់អញ្ចឹងដាក់ត្រូវហ្នឹងនៅខាងឆ្វេងអញ្ចឹងហើយយើងធ្វើរូបមន្តហ្នឹងនៅកន្លែងហ្នឹងមករូបមន្តហ្នឹងគឺ U ទៅស្ដាំ L ឡើងលើ U ទៅឆ្វេង O ឡើងលើ U ទៅស្ដាំ L ចុះក្រោមU ទៅឆ្វេង O ចុះក្រោមហ្នឹងតោះវាយើងធ្វើអាហ្នឹងហើយធ្វើម្ដងអញ្ចឹងវាអត់ទាន់ត្រូវយើងធ្វើម្ដងទៀតបើធ្វើ2ដងអត់ទាន់ត្រូវទៀតធ្វើរហូតដល់តែវាលោតត្រូវអញ្ចឹងធ្វើម្ដងទៀតយើងធ្វើម្ដងទៀតហើយវាលោតតោះយើងធ្វើម្ដងទៀតមកវាលោតត្រូវអស់នេះឃើញខណៈវាមិនទាន់ត្រូវពេញដល់នេះវាត្រូវបានវាចូលគ្រប់ពណ៌មកយើងធ្វើបានជាត្រូវមកវាដាក់តាមជ្រុងចឹងរួចអស់ហើយយើងត្រូវត្រឡប់យ៉ាងណាឲ្យអានឹងវាត្រូវជាត្រូវហើយអស់ហ្មងត្រូវគ្រប់ពណ៌អស់ហ្មងលឿងទៅលើវិលមកត្រូវតាមពណ៌អស់ហ្មងទៅដើម្បីធ្វើនឹងបានយើងត្រូវរកជ្រុងណាដែលវាខុសហ្នឹងនេះជ្រុងនេះត្រូវហើយមិនបាច់ធ្វើទេយកជ្រុងខុសហើយដាក់វាមកខាងចេះហើយយើងត្រូវយក L ចុះក្រោម D ទៅស្ដាំ L ឡើងលើ D ទៅឆ្វេង L ចុះក្រោម D ទៅស្ដាំ L ឡើងលើ D ទៅឆ្វេង L ចុះក្រោម D ទៅស្ដាំ L ឡើងលើ D ទៅឆ្វេង L ចុះក្រោម D ឡើងលើ L ឡើងលើ D ទៅឆ្វេងនេះយើងធ្វើយ៉ាងណាដល់រហូតវាត្រូវអញ្ចឹងធ្វើ
រូមុនដែលរហូតដល់វាចេញឡើងទៅអញ្ចឹងពេលឡើងទៅអញ្ចឹងហើយយើងចាប់ដើមពវល់រហូតជុំទៅខុសទៀតក្នុងនេះត្រូវអញ្ចឹងខ្ញុំអាចធ្វើអីវាទេជុំនេះខុសវល់មកឡើងហ្នឹងហើយយើងចាប់ដើមធ្វើរូមុនហ្នឹងដែរចុះក្រោម D ទៅស្ដាំ L ឡើងលើ D ទៅឆ្វេង L ចុះក្រោម D ទៅស្ដាំ L ឡើងលើ D ទៅឆ្វេងហើយយើងគ្រាន់តែបវល់វាឲ្យត្រូវតាមពណ៌មកជាការស្រេចយើងអាចធ្វើវាបានឬវីដេអូនេះគឺចប់ប៉ុណ្នេះគឺវីដេអូគូបរៀនធ្វើគូប 3x3 នៅវីដេអូក្រោយប្រហែលជាអាចនឹងមានវីដេអូធ្វើ4x4 នេះម្ដងហើយបន្ទាប់ពី 4x4 អាចនឹងមាន 5x5 នេះនឹងឥឡូវចប់ប៉ុណ្ណឹង